សូមគោរពជំរាបសួរពុកម៉ែបងប្អូនហើយថ្ងៃនេះគឺពុកម៉ែបងប្អូនត្រឡប់មកជួបជាមួយខ្ញុំបាទជាបន្តទៀតផងដែរពុកម៉ែបងប្អូនគឺថ្ងៃនេះគឺខ្ញុំនិយាយអំពីជីវិតប្រចាំថ្ងៃពុកម៉ែបងប្អូនដែលគឺជីវិតរស់នៅប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាផងដែរពុកម៉ែបងប្អូនយើងឃើញថាមួយរយៈកាលធំនេះគឺឃើញថាបងប្អូនមិនថាជាបងប្អូនមិនថាជាសេរីណាចំនួនណាទេឃើញថាគាត់មានការខិតខំប្រឹងប្រែងសម្រាប់ជីវិតរបស់គាត់គឺល្អមែនទែនពុកម៉ែបងប្អូនដោយមិនចាំបាច់អ្នកណាទៅបង្រៀនគាត់ទេពុកម៉ែបងប្អូនឃើញថាហើយនៅក្នុងកំឡុងដែលយើងមានចំនួននៅក្នុងពេលដែលយើងមានចំនួនជាមួយថៃឃើញថាពុកម៉ែបងប្អូនដែលគាត់ធ្វើការនៅប្រទេសថៃហ្នឹងគឺបន្ទាប់ពីគាត់ត្រឡប់មកពីប្រទេសថៃក៏គាត់រករបររស់ស៊ីខ្លួនឯងល្អមែនទែនអ្នកខ្លះក៏ជាមុខរបរតូចតាចទេប៉ុន្តែក៏អាចផ្ដល់នៅកម្រៃនិងចំណូលរបស់គាត់គឺបានមកហូបចុកល្អរបស់គាត់ផងដែរពុកម៉ែបងប្អូនហើយអ្នកខ្លះក៏ធ្វើការនៅក្នុងស្រុកខ្លួនឯងផងដែរក៏មិនបានត្រឡប់ទៅប្រទេសថៃវិញផងដែរហើយដោយសារតែអ្នកខ្លះក៏គេគិតថាខ្ជិលទៅវិញណាមួយក៏ប្រទេសជាតិរបស់យើងក៏មានចំនួនជាមួយគ្នាអញ្ចឹងហើយអ្នកខ្លះប៉ុន្តែក៏មានពុកម៉ែបងប្អូនខ្លះក៏ត្រឡប់ទៅថៃវិញដែរពុកម៉ែបងប្អូនដោយសារគេគិតថានៅការងារនៅក្នុងប្រទេសរបស់យើងហ្នឹងគឺមិនសូវបានប្រាក់ខែថ្លៃដែលបែបរឿងបែបនេះហើយក៏គេគិតត្រឡប់ទៅប្រទេសថៃវិញប៉ុន្តែបើសម្រាប់រដ្ឋាភិបាលរបស់យើងគឺមិនចង់ឲ្យពលករនឹងត្រឡប់ទៅវិញទេដោយសារតែខ្លាចជួបហានិភ័យណាមួយបើគេរដ្ឋាភិបាលរបស់យើងក៏ដឹងថាយើងបិទព្រំដែនបិទច្រកឲ្យហើយប៉ុន្តែបើទៅគឺទៅផ្លូវកាត់ហ្នឹងឯងពុកម៉ែបងប្អូនចឹងហើយក៏ខ្លាចជួបនៅរយៈថាហេតុណាមួយក៏មើលមិនឃើញដូច្នេះគឺរដ្ឋាភិបាលក៏តែងតែខ្វាយខ្វល់អំពីប្រជាពលរដ្ឋរបស់ខ្លួនពុកម៉ែបងប្អូនប៉ុន្តែក៏នៅតែមានពុកម៉ែបងប្អូនរបស់យើងត្រឡប់ទៅថៃវិញផងដែរនេះក៏មិនដឹងនិយាយថាយ៉ាងម៉េចដែរពុកម៉ែបងប្អូនបើរដ្ឋាភិបាលរបស់យើងបានហាមហើយប៉ុន្តែនៅតែមានអ្នកជាតិមានអ្នកលួចចូលទៅទៀតផងដែរពុកម៉ែបងប្អូនបើយើងគិតថាយើងអាចត្រឹមតែមករស់ក៏យើងអាចរកស៊ីតិចតួចឬក៏ធ្វើការនៅក្នុងស្រុកខ្លួនឯងក៏បានដែរពុកម៉ែបងប្អូនព្រោះថាការងារវាមិនទាន់បានថ្លៃទេបើសិនជាអាចថាពេលខាងមុខទៀតឬក៏យើងធ្វើឲ្យរៀងយូរខែបន្តិចទៅការងារក៏អាចឡើងថ្លៃទៅតាមរយៈពេលវេលាដែលយើងធ្វើផងដែរពុកម៉ែបងប្អូនព្រោះថាយើងមិនមែនទៅមួយខែពីរខែគឺប្រាក់ខែរបស់យើងឡើងទេពុកម៉ែបងប្អូនគឺត្រូវការពេលវេលាត្រូវការលើសមត្ថភាពរបស់យើងពុកម៉ែបងប្អូនទៅលើសមត្ថភាពដែលយើងធ្វើនឹងល្អឬក៏យើងជាបុគ្គលិកបែបណាគឺអាស្រ័យទៅលើយើងខ្លួនឯងទេពុកម៉ែបងប្អូនបើយើងធ្វើខ្លួនល្អក៏មេរបស់យើងក៏ឲ្យតម្លៃឬក៏ឲ្យប្រាក់ខែទៅតាមសមត្ថភាពរបស់ខ្លួនឯងយើងផងដែរពុកម៉ែបងប្អូនដូច្នេះហើយគឺបើសិនជាអាចគឺយើងមិនបាច់ត្រឡប់ទៅថៃទេយើងអាចធ្វើការនៅក្នុងស្រុកខ្លួនឯងបានផងដែរដូចថាបើយើងមិនទាន់បានទៅធ្វើការនៅកន្លែងណាក៏យើងអាចធ្វើការនៅផ្ទះឬក៏រករបរតិចតួចដូចជាចិញ្ចឹមមាន់ចិញ្ចឹមទាឬក៏យើងអាចលក់បន្លែប្លុកត្រីសាច់អីបាននៅតាមស្រុកភូមិឃុំរបស់យើងផងដែរពុកម៉ែបងប្អូនយើងមិនចាំបាច់ទៅធ្វើការនៅចំណាក់ស្រុកទៅដូចជាភ្នំពេញអីក៏បានដែរប៉ុន្តែសម្ងាយភាគច្រើនគឺការងារនៅក្នុងប្រទេសរបស់យើងក៏មានមិនតិចប្រហែលដែរពុកម៉ែបងប្អូនប្រកតែខុសត្រង់ថាយើងត្រូវទៅឆ្ងាយដូចជានៅប្រទេសមានជ័យទៅតាមខេត្តហ្នឹងត្រូវឡើងទៅដូចជាភ្នំពេញឬក៏ដូចជារោងចក្រសប្តាហ៍ថ្ងៃក៏វាមិនទាន់សម្បូរណាស់ដែរប៉ុន្តែបើយើងមិនធ្វើទេគឺវាអត់មានចំណូលចូលក្នុងគ្រួសារទេពុកម៉ែបងប្អូនដូច្នេះហើយក៏ទោះជាឆ្ងាយយ៉ាងណាឃើញថាពុកម៉ែបងប្អូនក៏គាត់ទៅធ្វើការដែរដើម្បីតែចិញ្ចឹមគ្រួសារផងដែរពុកម៉ែបងប្អូន